សួស្តីពុកម៉ែបងប្អូនពុកម៉ែបងប្អូនថ្ងៃនេះលងផាត់ចូលមកព្រៃទៀតហើយពុកម៉ែបងប្អូនមកជាមួយនឹងចាណាមប៉ាចាណាមនិងបងសំអននិងកុសលហើយលោកផាត់យើងថ្ងៃនេះលពឹសខ្លាំងមែនតែនហើយចាណាមនោះក៏មិនអន់ដែរចាណាមកាច់ដើមឈើផងអីផងដើម្បីយកធ្វើជាអាហារហើយកន្លែងនេះដែរគេកន្លែងទៅរត់រត់ភ្លេចងាកក្រោយងាកក្រោយឃើញប៉ានៅឆ្ងាយបកមកក្រោយវិញអាបងចាណាមទៅមុន សំខាន់ អូន ប៉ា ចាំប៉ា គេទៅ សិន អត់តាមដែរ ព្រោះតប៉ាទៅអូនក៏ហ៊ានទៅដែរមើលគេធ្វើកាច់រកាច់រៀងឲ្យពុកម៉ែបងប្អូនកាច់រកាច់រៀងដល់ហើយលងផាត់ហើយមកកន្លែងដើរថយក្រោយឯណាប៊ីសជន់ជើងកុសលតប៉ាគេដើរទៅចោលប៉ាគេដើរទៅចោលមិនធ្វើឲ្យរត់ទៅតាមក្រោយអញ្ចឹងអត់ទៅទេលងផាត់ខូចហ្នឹងសុខចិត្តឡើងទួលឲ្យប៉ាដើរទៅមុន ប៉ាទៅចោលហើយ ទៅបន្តប៉ាដើរទៅមុនធ្វើឯងណា ប៉ាទៅចោល ដើរតាមហើយកាច់រកាច់រៀងហើយតដោះដីតដោះអីណាអើយលងផាត់អីលងផាត់ចេះហីចេះ ហើយមកដល់កន្លែងនេះអាបងចំណាមប្រុងឡើងទួលអត់អាបងចំណាមឡើងទួលទេគៀងអាបងចំណាមដើរតាមច្អូទឹកនឹងទៀតអើយលោកហើយនិយាយពីថាថ្ងៃហ្នឹងដូចស្វាហ្មងនៅអត់សូវនឹងទេលពិចលពុចលពិចលពុចកាយដីផងធ្វើនេះធ្វើនោះលងផាត់ថ្ងៃហ្នឹងចេញកម្លាំងពលកម្មច្រើនមែនតើណាពុកម៉ែបងប្អូនបើថាលេងដីវិញអូទ្រាំទ្រាំប៉ល់តដីហ្នឹងឡើងវល់ហ្នឹងទៅនេះដូចកន្លែងនេះបានមើលឡើងយ៉ាងម៉េចក៏នៅប្រឹងឡើងតទៅរួចដែរបើបងចំណាមនៅខាងលើ អញ្ចឹងគេប្រឹងឡើងតាមបងចាណាមឡើងទៅរួចឡើងឡើងវល់ដីមើលឡើងនេះគេឡើងរួចអីពុកម៉ែបងប្អូនអើយដល់កឲ្យលងផាតដូចថាថ្ងៃហ្នឹងដូចអត់នៅអត់ទំនេរហ្មងលងផាតថ្ងៃហ្នឹងលពឹសលពឹសហើយចាណាមនេះចាណាមនេះក៏មិនអន់ដែរនេះមកទាញវល់ទាញអីឡើងលើដបោកផងអីផងដើម្បីកាច់អាស្លឹកឈើស្លឹកព្រៃហ្នឹងយកធ្វើជាចំណីអាហារពុកម៉ែបងប្អូន នេះមួយគេធ្វើវាយរឹកវាយពៀដល់ហើយចាណាមក៏មិនអន់ដែរចាណាមថ្ងៃហ្នឹងក៏លពឹសខ្លាំងដូចគ្នានេះគេធ្វើមកឡើងលើដបោកអីណាហើយអាស្លឹកឈើពេញវាលអត់កាច់ធ្វើជាចំណីទេសុខចិត្តមកកាច់ឲ្យលើដបោកឯងធ្វើម៉េចឲ្យបានឲ្យរត់ទំនុកមិនឲ្យបានតែលពឹសហ្មងចាណាមមួយហើយដបោកហ្នឹងមិនមែនទាបទេណាដបោកហ្នឹងខ្ពស់ដែរក៏ចាណាមឈរបើដឹងថាចាណាមខ្ពស់ប៉ុណ្ណាខ្ពស់ជាងដបោកហ្នឹងទៀតហើយសម្រាប់អូនលងផាត់វិញអូនលងផាត់អត់ខ្វល់ឈើកាយដីធ្វើតែមិនដឹងអាបងចំណាមធ្វើអីធ្វើលែងខ្វល់ហើយពេលនេះគេលេងហត់អីដល់គេលេងហត់គេនៅកាយដីស៊ីធ្វើមិនដឹងណាហើយកន្លែងហ្នឹងឯងដែលកន្លែងលងផាត់លេងដីកន្លែងតែនៅមើលចំណាមនោះមកដល់លងផាត់លេងដីនេះឡើងវល់ដល់កហ្មងនោះគេជះដាក់ពេញខ្នងដីហើយក៏ជាទម្លាប់របស់ក្មេងពីរនាក់ហ្នឹងហើយឲ្យតែបានលេងដីជះដាក់ពេញក្បាលពេញខ្នងពេញខ្លួនទាំងអស់ហើយដល់ពេលមួយទឹកប៉ាប៉ាដោះទៅដីក្រហមផងដោះងាយអីចេញតើតប៉ាប៉ាមួយទឹកឲ្យទៅអាដីក្រហមហ្នឹងចេញមកឡើងក្រហមពេញទឹកអញ្ចឹងទឹកក៏ឆាប់ខូចទៅតាមហ្នឹងដែរបើពីរអ្នកនេះដល់កឯហ្នឹងបានមកលេងដីថ្ងៃហ្នឹងម្ដងលេងយកតែមែនតែនហ្មងលេងដល់វល់ដីមើលច្រមុះមើលអីគេមើលសុទ្ធតែដីសុទ្ធហើយមើលនេះមកលនាលដីយ៉ាងវ៉ាន់អត់មានអាណិតប៉ាប៉ាទេលនាលឡើងវល់ដីទៀតនេះពុកម៉ែបងប្អូននិយាយថាពីលពឹសលពឹសខ្លាំងហ្មងលងផាត់ហិចាណាមហ្នឹងមើលឡើងខកដេកមួយផ្លែតឡើងវល់ដីហ្មងណាមួយដីហ្នឹងទើបតែមេឃភ្លៀងហើយហើយដីផុសផុសបានយ៉ាងគេសប្បាយលេងគេដល់ហើយមើលជន់ផងតដោះផងតនាលផងអើយដល់កឲ្យលងផាត់នេះហើយផុតពីហ្នឹងទៅគេឡើងគេឡើងទៅកាច់មែកឈើផងអីផងអូយដល់កឲ្យលងផាត់លពឹសខ្លាំងហ្មងថ្ងៃហ្នឹងនេះពីអ្នកបាបងចំណាមគេនេះនៅបោចដើមកថាំងខេតនេះអាបងចំណាមបោចស៊ីទៅលូកចូលមាត់អាបងចំណាមអត់អីអាបងចំណាមស៊ីបានទេអាបងចំណាមបោចស្មៅរត់ទៅបោចស្មៅគេដែរកោហ្មងក្មេងតូចមួយនឹងបកែកោចំណាមហ្មងតសាក់ចំណាមធ្វើវិញពុំស្រែករកប៉ាប៉ាលើហ្នឹងហើយចំណាមយើងឥឡូវក៏មិនស្រាលដែរដីកម្រាស់ចិត្តកន្លះម៉ែត្រចំណាមជន់ឡើងលបើកខ្ទេចអស់ចំណាមឥឡូវធ្ងន់ណាស់ព្រោះគេធំហើយចង់កំមុំហើយចំណាមហ្នឹងហើយដោយសារអូនលងផាត់កោពេកអញ្ចឹងទៅឡើងមកលើហើយមកដើររកស្មៅរកស្លឹកឈើយកធ្វើជាចំណីអាហារចំណាមយើងឥឡូវធំហើយចំណាមមិនតូចដូចមុនទេឡើងខ្ពស់ជាងឥឡូវទៀតហ្នឹងឥឡូវទៅហើយដើរត្រកន្លែងលពឹសរបស់គេឃើញទៀតហើយដើរទៅទៅជន់ដើមឈើណាជន់ដើមខ្មាសមួយដើមឡើងរៀបដល់ដីអាងតាមៀតធំជន់ដើមខ្មាសខ្ទេចអស់ហើយចំណាមថ្ងៃអូនលងផាត់យើងណាក៏មិនអន់ដែរផុតពីតែលពឹសទៅនៅអែបបៀតបៀតប៉ាហ្នឹងអត់ដើរទៅណាទេជាមួយនេះអូនលងផាត់ដែរមើល គេលេងដីអស់ចិត្តហ្នឹងគេហត់គេហើយគេនៅចិត្តប៉ែហាបងចំណាមនោះ ណាវិញ ដេញអ៊ំរាក់រត់ពេញព្រៃ អើយដល់កហើយចាញ់លងផាត់ទេលងផាត់គេលេងហត់គេនៅចិត្តចិត្តប៉ាគេហើយគេលែងដើរតាណាហើយនៅក្បែរក្បែរប៉ាព្រោះលេងដីឡើងវល់ដីអស់ហើយល្មមហត់ហើយលងផាត់មើលទៅឡើងសុភាពគេអត់ទៅណាឆ្ងាយពីប៉ាគេនៅក្បែរក្បែរប៉ាហ្នឹងពេលប៉ាដើរតាណាគេដើរតាមប៉ាដែរព្រោះឯងខ្លាចបាត់ប៉ាវិញហើយមុនហ្នឹងអត់ខ្លាចបាត់ប៉ាមុនហ្នឹងវក់លេងមកបងចាណាមក ហើយជាចុងក្រោយក៏សូមអរគុណពុកម៉ែបងប្អូនដែលតាមដានវីដេអូរបស់អូនលងផាត់និងអូនចាណាមពីដើមដល់ចប់បាទសូមអរគុណសូមសំណាងល្អគ្រប់ក្រុមគ្រួសារ។